មានណាមែនទេណាណារបស់គ្រប់យ៉ាងនៅទីនេះគឺបានទាំងលោកីសម្បត្តិនិងលោកតរៈសម្បត្តិទេគឺលោកីសម្បត្តិយើងដឹងណាមានមាសប្រាក់ជាដើមហ្នឹងទៅណាគឺពាក្យអស់រយៈប៉ុណ្ណឹងហើយនៅទីណាប៉ុន្តែយើងស្ដាប់ទៅដឹងយ៉ាងម៉េចឲ្យបានជាអីដូចជាគ្មានពាក្យអីត្រូវបញ្យល់ទៀតទេការបាននៅសទ្ធាជាហេតុឲ្យបានរបស់គ្រប់យ៉ាងមើលមានកន្លែងណាមួយដែលថាយើងស្ដាប់ត្រង់ហ្នឹងទៅយើងអត់ចេះពាក្យហ្នឹងណាមែនទេទៀតណាសទ្ធាយើងដឹងហើយហេតុយើងដឹងហើយឲ្យបានរបស់គ្រប់យ៉ាងមានកន្លែងណាត្រូវបញ្យល់ទៀតទេព្រោះពាក្យទាំងអស់នេះគឺថាព្រះតថាគតនឹងធ្វើឲ្យរយៈហើយណែភ្ជញ្ជនៈហ្នឹងបរិបូរបរិសុទ្ធទាំងអស់ហ្នឹងព្រោះមានអាចជ្រៅមានបត់រយៈងាយយល់ហើយបដិសម្បទាលោកបែងចែកឲ្យរយៈអស់មែនតើហើយនៅឡើយតែយើងអានទៅយើងអត់បានចាប់អារម្មណ៍ក្នុងរឿងហ្នឹងណាយើងអានទៅហើយយើងអត់បានមើលមួយមួយអញ្ចឹងអញ្ចឹងត្រង់នេះក៏សូមការអនុគ្រោះពីសំណាក់លោកគ្រូផងដើម្បីបានលោកគ្រូជួយថាតើយើងមើលទៅដូចពាក្យហ្នឹងសាមញ្ញទេណាការបាននៅសទ្ធាជាហេតុដែលបានរបស់គ្រប់យ៉ាងតែយើងអត់ភ្ញាក់លោកគ្រូត្រង់ហ្នឹងលោកគ្រូអាចជួយបានដូចម្ដេចសូមគ្រប់អញ្ជើញលោកគ្រូបាទកណាសាធុเป็นសូមជ្រះថ្លានៅក្នុងព្រះធម៌ទេហើយលោកគ្រូពេទ្យនាំមកលោកគ្រូពេទ្យចូលរួមពោលហ្នឹងពីអូស្ត្រាលីមកទេណាគាត់នៅអូស្ត្រាលីហ្នឹងដូច្នេះយើងមើលព្រះវាចាយើងស្ដាប់ព្រះវាចារបស់ព្រះសម្មាសម្ពុទ្ធនឹងការបាននៅសទ្ធាក្នុងព្រះតថាគតណានឹងគឺរមែងបាននៅរបស់គ្រប់យ៉ាងយើងស្ដាប់ទៅជាទីរីករាយជាទីជ្រះថ្លានឹងដូច្នេះនៅក្នុងសទ្ធានេះយើងដឹងតទៅទៀតនឹងព្រះអង្គទ្រង់ត្រាស់សម្ដែងដោយបរិយាយក្នុងបទមួយហ្នឹងហើយយើងសិក្សាតទៅថាតើយើងត្រូវយល់ថាបានរបស់គ្រប់យ៉ាងហ្នឹងគឺបានដូចម្ដេចហ្នឹងដូច្នេះវាត្រូវចែកជាពីរព្រះអង្គសម្ដែងនៅក្នុងលោកយៈសទ្ធាសទ្ធាដែលជាលោកយៈមួយហើយនឹងសទ្ធាដែលកតរៈមួយណាអញ្ចឹងគឺវាត្រូវចែកទៅចឹងណាហើយយើងត្រូវដឹងថាណែសទ្ធាដែលជាលោកយៈហ្នឹងគឺនៅមានអន្តរាយណាដូចព្រះអង្គសម្ដែងសទ្ធារបស់បុថុជនដូចត្រឡាចនៅលើខ្នងសិស្សអញ្ចឹងអាចបុគ្គលនឹងត្រឡប់ជាមិនមានសទ្ធាវិញទេអាចណាអាចត្រឡប់ទៅជាមិនមានសទ្ធាវិញព្រោះអន្តរាយគេនៅមានសេចក្តីអន្តរាយទេណានឹងអ្នកមានសទ្ធាដូចជាសម្លាញ់របស់លោកអនាថបណ្ឌិកសេដ្ឋីហើយសម្លាញ់របស់លោកសេដ្ឋីជាព្រះសោតាបានណាទេណាហើយសម្លាញ់របស់គាត់នឹងប្រមាណជា500នាក់អាស្រ័យលោកសេដ្ឋីហ្នឹងបានដល់នៅពុទ្ធពធប្រសង្ឃជាទីពឹងទីរលឹកហើយសមាទាននៅសិល5ហើយសមាទាននៅឧបោសថសិលទៀតដល់តែពេលក្រោយមកទៅខានជួបលោកសេដ្ឋីមួយរយៈហ្នឹងត្រឡប់ចិត្តចូលទៅកាន់សាសនានេះគ្រួនអស់ទៅហ្នឹងហើយដែលសទ្ធានៅជាបុថុជនណាទៀតណាគឺថាហើយនឹងមានលោកសេដ្ឋីជាព្រះសោតាបានជាសម្លាញ់ផងហើយមិនមែនតិចតួចទេណារក្សាឧបោសថទៀតហ្នឹងខានជួបលោកសេដ្ឋីប្រមាណជា3 4ឆ្នាំដល់ពេលលោកសេដ្ឋីត្រឡប់ទៅវិញរចូលទៅកាន់សាសនានេះគ្រួនអស់បាត់ហើយហ្នឹងជាលោកយៈហ្នឹងគឺនៅអន្តរាយណាដូច្នេះ ពួកយើងនេះគិតមិនទេណាប្រហែលសម័យព្រះសម្មាសម្ពុទ្ធព្រះអង្គមិនតន់បរិនិព្វានផងហើយសម្លាញ់របស់ខ្លួនជាព្រះអរិយបុគ្គលផងនៅតែលះបង់លោកណាថបណ្ឌិកសេដ្ឋីចូលទៅកាន់ពួកនេះនិគ្រុនបាននឹងថ្នាក់ឧបាសកហើយអ្នកបួសដោយសទ្ធាទៀតក្នុងសាសនារបស់ព្រះអង្គក៏សឹកចូលទៅកាន់និគ្រុនបន្តិចដែរហ្នឹងសទ្ធាហ្នឹងហ្នឹងណាអ្នកដែលបួសដោយសទ្ធាត្រឡប់សឹកទៅវិញក៏មានហើយក៏ចូលទៅកាន់ពួកនិគ្រុនអញ្ចឹងទៅក៏មានដែរចូលទៅកាន់សាសនាដទៃអាហ្នឹងដែលហៅថាដាច់សារណគមមានទោសហ្នឹងដូច្នេះមានន័យថាការដាច់សារណគមហ្នឹងមានទេមានចុះបុគ្គលហ្នឹងដល់នៅសារណគមដល់ដោយអីដល់ដោយសទ្ធាហើយនឹងសមាទិដ្ឋិដល់តែពេលដាច់ទៅវិញមិនដែលអ្នកមាននៅមានសទ្ធាដាច់មែនអត់អ្នកអស់សទ្ធានឹងឯងដែលត្រូវដាច់សារណគមចឹងមែនទេណាហ្នឹងមានពេលខ្លះយើងមិនបានចូលទៅកាន់សាសនាដទៃទេតែយើងអស់សទ្ធាលែងចង់មកវត្តអាហ្នឹងដាច់សារណគមអស់សទ្ធាហើយលែងចង់មកឃើញព្រះអង្គហើយដែលសាវករបស់ពុទ្ធឯណាអត់ចង់ឃើញព្រះសម្មាសម្ពុទ្ធពុទ្ធបរិស័ទយើងដឹងឧគកហបតីដែលគាត់បានទៅជាព្រហ្មណាគេថាគាត់មើលព្រះអង្គមិនចែកណាយើងយូរយូរទៅឆ្អែតនឹងមើលព្រះអង្គហ្នឹងអញ្ចឹងកន្លែងហ្នឹងដាច់សារណគមនេះដាច់ហើយដាច់សារណគមហ្នឹងនៅមានសទ្ធាឬអស់សទ្ធាហើយអស់ហើយអញ្ចឹងមានន័យថាសទ្ធានៅក្នុងលោកយៈនេះមានដល់មានដាច់ហ្នឹងដូច្នេះសទ្ធានេះឯងដែលយើងត្រូវរក្សាដោយការខ្សែគប់ដល់តែពេលសទ្ធាលោកតរៈនោះនឹងចែកទៅជាពីរទេណាណាគឺថាសទ្ធាជាលោកតរៈនោះឯងណាសំបីភាពជាឯករាជ្យលើផែនដីណានឹងក៏ថាមិនស្មើទេដោយសោតាបតិផលហ្នឹងនឹងសទ្ធាដែលជាលោកតរៈនេះឯងទៀតនឹងគឺមមទាំហើយដែលធ្វើឲ្យបុគ្គលនោះឯងបាននៅរបស់គ្រប់យ៉ាងដូច្នេះវាត្រូវចែកជាពីរអញ្ចឹងណាទេណាហ្នឹងត្រូវប្រព្រឹត្តទៅគឺថានៅមានសេចក្តីអន្តរាយយើងមើលព្រះអង្គទ្រង់ត្រាស់សម្ដែងកន្លែងហ្នឹងគឺដើម្បីឲ្យយើងថែទាំរក្សាដឹងសទ្ធានៅក្នុងភាពជាបុថុជននេះនៅក្នុងលោកយៈនេះកុំថាឡើយត្រឹមយើងមកប៉ុណ្ណេះទេសំបីសម្លាញ់របស់លោកអនាថបណ្ឌិកសេដ្ឋីរក្សាសុទ្ធតែបោសុទ្ធផងមានសទ្ធាទីបំផុតចូលទៅកាន់សាសនាដទៃទាល់តែបានអស់សទ្ធាទៅដល់អស់ហើយអត់មានអំណាចនៅលើយើងទេហ្នឹងហើយដូច្នោះហើយបាននៅក្នុងមេរៀនគិរីវិសធម៌ហ្នឹងយើងសិក្សាទៅវាមានការដាច់សារណគមដែលយើងចូលមកកាន់ធម្មវិន័យរបស់ព្រះអង្គមិនដោយសទ្ធានិងសមាទិដ្ឋិដល់ទៅពេលដាច់សារណគមហ្នឹងគឺអស់សទ្ធាក្នុងព្រះរតនត្រ័យនឹងឯងបានជាឈ្មោះថាដាច់សារណគមហ្នឹងទេណាណាដូច្នោះហើយនៅក្នុងចំណែកខាងដើមនឹងឯងដែលយើងត្រូវរក្សាឲ្យមាំទាំពីព្រោះសទ្ធាហ្នឹងគឺថាដូចជាបង្គោលដោតនៅលើអង្កាមឬក៏ថាដូចជាត្រឡាចនៅលើខ្នងសេះអញ្ចឹងទៀតហ្នឹងដូច្នេះហើយគឺថាយើងមិនអាចធ្វើប្រហែសប្រមាទបានទេគឺត្រូវតែប្រឹងប្រែងហ្នឹងអញ្ចឹងមានន័យថាការដែលបានសទ្ធាហ្នឹងគឺឈ្មោះថាបានដោយរបស់គ្រប់យ៉ាងហ្នឹងគឺថាដែលមមទាំណាមមទាំហ្នឹងគឺថាសទ្ធាជាលោកតរៈយើងមើលទៀតដោយច្រើនណាអ្នកដែលសូមដល់បរតនត្រ័យស្ដាប់ធម៌ឲ្យសម្រេចមគ្គផលក៏ពិតព្រះអង្គដល់ចម្រើនសូមព្រះអង្គចាំទុកនៅខ្ញុំព្រះអង្គថាជាឧបាសកដល់នៅបរតនត្រ័យជាទីពឹងទីរលឹកចាប់ដើមអំពីថ្ងៃនេះតទៅដោយច្រើនបំផុតសុទ្ធតែបានស្ដាប់ហើយសម្រេចមគ្គផលទៅលោកប្រកាសហ្នឹងសទ្ធាហ្នឹងអាស្រ័យការត្រាស់ដឹងនៅអរិយសច្ចធម៌លោកមមតំ តែសម្រាប់យើងនៅក្នុងភាពជាបុថុជនជាកល្យានបុថុជននឹងដែលដល់នៅពុទ្ធពធប្រសង់ជាទីពឹងទីរលឹកហ្នឹងវាត្រូវចែកទៅទៀតណាបាសកបាសិកាហ្នឹងមានចន្ទាលឧបាសកបដិកដ្ឋមលៈឧបាសកមួយចំណែកទៀតមួយចំណែកទៀតបានទៅជារតនឧបាសកបុទុមឧបាសកហើយនឹងបណ្ឌរិកឧបាសកក្នុងឧបាសកបាសិកាហ្នឹងចែកទៅជាពីរយ៉ាងទៀតណាដូច្នេះហើយខាងដើមហ្នឹងគឺថាយើងត្រូវណាយើងត្រូវប្រយ័ត្នប្រយែងណាណានៅក្នុងការដែលយើងបានដល់សរណគមដោយសទ្ធាដោយសមាធិដាច់សរណគមទៅវិញក៏ដោយការអស់នៅសទ្ធានឹងឯងរបស់គ្រប់យ៉ាងមិនតាន់បានផងដាច់ទៅបាត់ហើយដូច្នោះបដិបទាខាងដើមនឹងគឺមានអន្តរាយច្រើនដូច្នោះយល់ទេទេណាមានន័យថាអត់តាន់ទៀងទាត់ទេសទ្ធារបស់បុថុជនមិនទៀងតត់ទេអាចប្រែត្រឡប់ចូលទៅកាន់សាសនាដទៃវិញបានសូម្បីសម្លាញ់របស់ព្រះអរិយបុគ្គលផងសូម្បីអ្នកបួសក្នុងសាសនារបស់ព្រះដ៏មានពភាកហើយបួសសម័យព្រះអង្គគង់ធរមាននៅឡើយផងទាំងធ្លាប់ជាអន្តេវាសឹករបស់ព្រះមហាកាសបៈក៏សឹកចូលទៅកាន់សាសនាដទៃបានព្រះអានន្ទក៏មានអន្តេវាសឹកនឹងសឹកចូលទៅកាន់សាសនាដទៃបានហើយនឹងសម័យនឹងសុទ្ធតែព្រះខៃណាស្របព្រះអរិយបុគ្គលផងចាំបាច់និយាយអីយើងនេះទេណាយ៉ាងមែនទេណាហ្នឹងយើងសិក្សាទៅឲ្យបានយល់ជុំវិញអញ្ចឹងបានយើងព្យាយាមរក្សានិងកុំឲ្យឃ្លាតឆ្ងាយពីព្រះសទ្ធំរបស់ព្រះសម្មាសម្ពុទ្ធទៀតហ្នឹងដូច្នេះចែកទៅជាពីរអញ្ចឹងគឺថាលោកកតរៈមមតំហ្នឹងគឺបានរបស់គ្រប់យ៉ាងហើយហ្នឹងមានន័យថារបស់គ្រប់យ៉ាងនេះពោលដោយកំពូលមានន័យថាការរលត់ទៅនៅសេចក្តីទុក្ខឈ្មោះថាជាការបានរបស់គ្រប់យ៉ាងនឹងផ្ចេញជាអ្នកថាការបាននៅរបស់គ្រប់យ៉ាងអត្តកថាបញ្យលណាការអស់ទៅនៃសេចក្តីទុក្ខឬការរលត់ទៅនៅសេចក្តីទុក្ខឈ្មោះថាបានរបស់គ្រប់យ៉ាងហ្នឹងដែលថាសទ្ធាបាននៅសទ្ធាហើយបានរបស់គ្រប់យ៉ាងហ្នឹងគឺអនុបាទាបរិនិព្វានហ្នឹងដូច្នេះការអស់ទៅនៃសេចក្តីទុក្ខឈ្មោះថាជាការបាននៅរបស់គ្រប់យ៉ាងនេះបទមួយអត្តកថាពន្យល់ហ្នឹងគឺថានៅពេលដែលចាប់ផ្ដើមបានពីលោកកតរៈសទ្ធាហ្នឹងទៅទិសដៅគឺថាទៀងក្នុងការបាននៅរបស់គ្រប់យ៉ាងប៉ុន្តែប្រសិនបើនៅក្នុងភាពជាបុថុជនអត់តាន់បានរបស់គ្រប់យ៉ាងផងអាចដាច់បាត់ទៅហើយដាច់សរណគមបាត់ទៅហើយចូលដល់ដោយសទ្ធាដាច់ត្រឡប់ទៅវិញក៏ដោយការអស់សទ្ធាដូច្នោះបានសទ្ធារបស់បុថុជននេះជាធម្មជាតិមិនទៀងតតទេបានត្រូវរក្សានឹងដោយការខ្សែគប់លះបង់បុគ្គលមិនមានសទ្ធាខ្សែគប់គប់រោគបុគ្គលដែលមានសទ្ធាហើយស្ដាប់នៅព្រះសទ្ធំហ្នឹងបានសទ្ធាយើងនេះឯងមមតំចម្រើនតទៅទៀតទៀតហ្នឹងដូច្នោះលោកគ្រូពេទ្យបាននាំមកខ្ញុំកណាញែកទៅជាពីរហ្នឹងណាលោកីនិងលោកតរៈនៅក្នុងលោកយៈសទ្ធាហ្នឹងវាតកតងទៅនឹងបុថុជនពីរពួកទៀតចន្ទៀលមែនអត់ទេណាវាមានចន្ទៀលឧបាសកហើយនឹងរតនៈឧបាសកចែកចឹងទៅទៀតទៀតណាហើយមួយទៀតចង្កោថាយើងមានសទ្ធាមានសទ្ធាតែពិតប្រាកដយើងអត់តាន់មានទេហ្នឹងវាតតែបណ្ឌិតណាបានដឹងថាតើបុគ្គលហ្នឹងគឺថាមានសទ្ធាដោយហេតុប្រមាណយ៉ាងស្គាល់បុគ្គលដែលជាអ្នកមាននៅសទ្ធាហ្នឹងឯងអង្កាលយើងគិតហើយខ្ញុំមានសទ្ធាគេបួលទៅស្ដាប់ធម៌ខ្ជិលរវល់ហ្នឹងមានហៅថាមានសទ្ធាឯណាអ្នកសទ្ធាចង់ជួបអ្នកមានសទ្ធាចង់ជួបអ្នកមានសិលហើយយើងឮអ្នកណាមានសិលចង់ជួបដែរណាអ្នកមានសទ្ធាចង់ស្ដាប់ព្រះសទ្ធំឬការប្រកាសសម្ដែងព្រះសទ្ធំចង់មកអត់ណាអ្នកមានសទ្ធាគឺជាអ្នកមិនកំណាញ់មានបាតដៃលាងស្អាតរងចាំការឲ្យតើយើងរីករាយនៅក្នុងការធ្វើទានអត់នេះបុគ្គលមានធម៌3ប្រការនេះឯងដែលបណ្ឌិតស្គាល់បានថាជាអ្នកមានសទ្ធាហើយយើងពិនិត្យមើលតើខ្លួនយើងមានធម៌3ប្រការនឹងអត់ ហ្នឹងដូចគេថាអឺអ្នកមានទ្រព្យវាតតែមានទ្រព្យមានអត់ទេណាតែយើងពិនិត្យមើលមើលតើយើងមានទ្រព្យដែរទេកិច្ចការងារណាដែលត្រូវប្រើប្រាស់ដោយទ្រព្យតើយើងមានទ្រព្យប្រើទេហើយបើសិនជាកិច្ចការងារណាដែលត្រូវប្រើប្រាស់ដោយទ្រព្យយើងអត់មានទ្រព្យប្រើគេដឹងថាអ្នកដល់ចម្រើននេះជាបុរសកំសត់កិច្ចការងារណាដែលត្រូវអាស្រ័យសទ្ធាហើយយើងអត់មានសទ្ធាដូចពេលត្រូវស្ដាប់ធម៌អញ្ចឹងយើងអត់ចង់ស្ដាប់ធម៌គេដឹងថាអូបុរសនេះជាអ្នកកំសត់អត់សទ្ធាទេតាពួកកិច្ចដែលត្រូវធ្វើអំពើដោយសទ្ធាតែធ្វើមិនកើតជានុសោនិព្រាមនោះពោលជាមួយព្រះអង្គបបិទ្ធព្រះអង្គដល់ចម្រើនបុគ្គលគួរណាស់តែធ្វើអំពើដែលគេគប្បីធ្វើដោយសទ្ធាព្រះអង្គទ្រង់ត្រាស់សម្ដែងថាមនាលព្រាមដំណើរនោះដូច្នោះឯងព្រះអង្គអនុមោទនាណាដំណើរនោះដូច្នោះឯងគឺថាបុគ្គលគួរណាស់តែធ្វើអំពើដែលគេគប្បីធ្វើដោយសទ្ធាបុគ្គលគួរណាស់តែឲ្យទានអញ្ចឹងស្រាប់បានទេណាណាអញ្ចឹងរៀងវែងឆ្ងាយទៅតិចដើម្បីឲ្យពុទ្ធបរិស័ទយើងបានយល់ទៀតគោរពជូនទៅលោកគ្រូពេទ្យវិញទេណាសូមអនុមោទនាទៀត មកការបាននៅសទ្ធាជាហេតុឲ្យបានរបស់គ្រប់យ៉ាងនេះគ្រប់យ៉ាងនៅទីនេះគឺឃើញអរិយសច្ចៈដល់អនុបាទិបរិនិព្វានហ្នឹងចប់ហើយហៅថាចប់ស្រេចចឹងទេណាណាដូច្នេះយើងត្រឡប់មកវិញនៅក្នុងក្របខ័ណ្ឌសទ្ធារបស់ពុទ្ធជននេះសទ្ធារបស់ពុទ្ធជននេះវាមានពីរចឹងទេណាមានអន្តរពុទ្ធជននិងកល្យាណពុទ្ធជននៅក្នុងបរមត្ថមញ្ជូសាមហាដីកាលោកបានពន្យល់ទៀតណាកល្យាណពុទ្ធជននឹងដោយច្រើនក៏មានសទ្ធាមិនញាប់ញ័រក្នុងព្រះសាស្តាដែរទៀតហើយសទ្ធានោះយ៉ាងម៉េចទៀតណានឹងគឺបុគ្គលដែលឃើញធម៌ទៅតាមសេចក្តីពិតណាអង្គុយចម្រើនវិបស្សនាទៅក៏ឃើញធម៌តាមសេចក្តីពិតទៅកើតសេចក្តីស្រឡាញ់ចំពោះព្រះសាស្តាទៀតអត្ថកថាលោកពន្យល់ហើយបុគ្គលនោះនឹងមានស្ថានសួគ៌ជាទីទៅខាងមុខហើយពធិរៈលោកហៅបុគ្គលដែលចម្រើនវិបស្សនាហើយមានសេចក្តីស្រឡាញ់ចំពោះព្រះតថាគតនោះដែលឃើញធម៌តាមសេចក្តីពិតនោះជាចូលសោតាបត្តិហើយអត្ថកថាទីដទៃទៀតលោកពន្យល់តាមវិទ្យារបស់ពធិរៈដែលទ្រទ្រង់បត្រៃបិដកហ្នឹងណាលោកថាបុគ្គលដែលចម្រើនវិបស្សនាហ្នឹងឲ្យផលនៅក្នុងភពមែនក៏ប៉ុន្តែមិនលើស7ជាតិទេទៀតបុគ្គលដែលឃើញធម៌តាមសេចក្តីពិតហ្នឹងណាហើយបុគ្គលហ្នឹងក៏មានសទ្ធាមិនញាប់ញ័រក្នុងព្រះសាស្តាដែរទៀតតែភាពប្លែកគ្នាសទ្ធារបស់ពុទ្ធជនដែលមិនញាប់ញ័រក្នុងបរតនត្រ័យហ្នឹងគឺនៅក្នុងអត្តភាពហ្នឹងហើយអត្តភាពក្រោយទៅអាចដូរព្រះសាស្តាមិនដូចសទ្ធារបស់ព្រះអរិយបុគ្គលមានសោតាបានជាដើមទេមិនបដូរព្រះសាស្តាកន្លែងហ្នឹងទៀតណាយើងមើលមើលទៀតណាដូច្នោះយើងត្រូវប្រឹងយើងដឹងថាយើងនៅជាអន្តរពុទ្ធជនឬក៏យានពុទ្ធជនយើងត្រូវប្រឹងនៅក្នុងក្របខ័ណ្ឌហ្នឹងអញ្ចឹងណាទៀតណាហើយចុះប្រឹងដោយម្ដេចប្រឹងបណ្ដោះឫសរបស់សទ្ធាទៅទៀតណាមែនទេទៀតណាហើយឫសរបស់សទ្ធាហ្នឹងតើដោយម្ដេចនេះនៅក្នុងបរមត្ថទីបនីអត្ថកថាលោកបានពន្យល់ទៀតណាយោនិសោមនសិការៈជាហេតុនៃការជឿក្នុងវត្ថុដែលគួរជឿមិនន័យថាធ្វើទុកក្នុងចិត្តណាក្នុងវត្ថុនេះជាហេតុនៃការជឿក្នុងវត្ថុដែលគួរជឿណាគឺជឿក្នុងព្រះពុទ្ធព្រះធម៌ព្រះសង្ឃនេះនឹងក្នុងក្របខ័ណ្ឌហ្នឹងទៀតណាយើងមើលមើលទៀតណាយើងដែលបានធ្វើទុកក្នុងចិត្តអញ្ចឹងទេណាជឿក្នុងវត្ថុ3ហ្នឹងទេណាហ្នឹងជាឫសគល់នៃសទ្ធាទេម្យ៉ាងទៀតក៏បីជ្រាបអង្គនៃសោតាបតិមៈទាំង4គឺការខ្សែគប់សប្បុរសមួយការស្ដាប់ធម៌សប្បុរសមួយការធ្វើទុកក្នុងចិត្តដោយបាយប្រាជ្ញាមួយការបដិបត្តិធម៌សំគួរដល់ធម៌មួយជាឫសគល់នៃសទ្ធាណាឬក៏ ក៏ថាសោតាបតិមៈហ្នឹងអង្គនៃសោតាបតិមៈហ្នឹងអង្គនៃធម៌ជាគ្រឿងសម្រាប់សោតាទេណាមែនទេណាការខ្សែគប់សប្បុរសហើយយើងរលឹកទៅខាងក្រោយបន្តិចលោកគ្រូអរតនីមករឿងមិត្តភ័ក្តិរបស់លោកតាអនាថបណ្ឌិកសេដ្ឋីហ្នឹងមកពីបែកពីសេដ្ឋីទេមែនទេណាបែកពីព្រះអរិយៈហ្នឹងទៅវាបាត់បដិបទាបាត់បដិបទាការខ្សែគប់សប្បុរសទៅមកទៅថាមិត្តភ័ក្តិមែនប៉ុន្តែបែកគ្នាបានជួបគ្នាវគ្គចូលទៅកាន់និក្រុនបានហើយអន្តេវាសករបស់ព្រះអនន្តរបស់ព្រះមហាកាសបៈឯងមិនបានណែបណិតទេជួនកាលនៅជាមួយគ្នាតែកាយបានន័យថាឃើញគ្នាព្រឹកងាយទេតែកាយការខ្សែគប់នេះគឺបានន័យថាធ្វើតាមនៅអវាទទានុសាសន័យឬក៏ថាធ្វើតាមនៅពាក្យព្រានបដៅទេយើងជួនកាលយើងខ្សែគប់តែកាយមិនបានទេណាអាចារ្យប្រាប់ឲ្យទៅឡើយយើងទៅកើតចឹងទៅអាហ្នឹងមិនឈ្មោះថាខ្សែគប់ទេអញ្ចឹងត្រូវយល់កន្លែងហ្នឹងទៀតត្រូវយល់កន្លែងហ្នឹងទៀតណាទៀតណាទោះបីយើងនៅឆ្ងាយយ៉ាងណាក៏ដោយប៉ុន្តែយើងធ្វើតាមពាក្យព្រានបដៅរបស់អាចារ្យនេះឈ្មោះថាខ្សែគប់បើយើងយល់ថាខ្សែគប់មកនៅក្បែរគ្នាហ្នឹងខ្សែគប់ឯនេះនៅក្បែរយ៉ាងណាក៏ដោយណាតែអត់ធ្វើតាមអាចារ្យមិនឈ្មោះថាខ្សែគប់ទេមិនឈ្មោះថាចូលទៅរកទេទោះបីយើងធ្វើយ៉ាងណាក៏ដោយអញ្ចឹងយើងព្យាយាមនៅកន្លែងនឹងទាំងអស់គ្នាណាទៀតណាបណ្ដោះរឹសនៃសទ្ធានឹងទៅគឺថាធ្វើទុកក្នុងចិត្តណាជាហេតុនៃការជឿក្នុងវត្ថុដែលគួរជឿនៅក្នុងប្រតនត្រ័យនឹងឯងទៀតហើយខ្សែគប់សប្បុរសបានន័យថាធ្វើតាមទៀតណាហើយដើរតាមអីចឹងទៅអត់ធ្វើតាមមិនដែរឈ្មោះថាខ្សែគប់ដែរទេណាបាទអញ្ចឹងក៏សូមឱកាសពីសំណាក់លោកគ្រូដើម្បីពង្រីកបទថាខ្សែគប់ទៀតខ្សែគប់សប្បុរសហ្នឹងព្រោះជួនកាលយើងនៅព្រឹកងាយមិនយើងមិនធ្វើតាមលទ្ធិរបស់អាចារ្យនេះនឹងឈ្មោះថាខ្សែគប់ដែរឬទេបាទសូមគោរពអញ្ជើញលោកគ្រូជាទានដោយអនុគ្រោះបាទសាធុទានសូមជ្រះថ្លាក្នុងព្រះធម៌ចេញចនៈអត្តនិងចេញចនៈដែលលោកគ្រូពេទ្យបាននាំមកទានពុទ្ធបរិស័ទយើងបានស្ដាប់នឹងដូច្នេះហើយការដែលយើងបានស្ដាប់ហ្នឹងគឺដើម្បីរក្សាខ្លួនស្ដាប់បានហើយទេណាណាដើម្បីរក្សាខ្លួនព្រោះអ្នកដតីមិនអាចញ៉ាំងអ្នកដតីឲ្យបរិសុទ្ធបានទេនឹងព្រះអង្គទ្រង់ត្រាស់សម្ដែងណាសេចក្តីបរិសុទ្ធឬមិនបរិសុទ្ធជារឿងចំពោះខ្លួនអ្នកដតីមិនអាចញ៉ាំងអ្នកដតីឲ្យបរិសុទ្ធបានទេដូច្នេះយើងត្រូវប្រឹងប្រែងរក្សាខ្លួនដោយខ្លួនឯងនឹងការរក្សាខ្លួនហ្នឹងគឺរក្សាចិត្តនៅក្នុងហេតុ4ប្រការនោះក្នុងអារក្ខសូត្រការស្ដាប់ការសិក្សាការរៀនសូត្រឲ្យបានច្រើនមកហ្នឹងសម្បូរទៅដោយអរិយទ្រព្យហ្នឹងទៀតហ្នឹងហើយតកតងទៅនឹងការខ្សែគប់ហ្នឹងគឺមានអត្តទូលំទូលាយជ្រាលជ្រៅនៅក្នុងប្រសូតមួយហ្នឹងព្រះអង្គទ្រង់ត្រាស់សម្ដែងទោះបីជាភិក្ខុនឹងចាប់ជាយសង្ឃាដីព្រះអង្គក៏ដោយឬក៏ថាធ្វើដំណើរតាមព្រះអង្គទៅដាក់ជើងរបស់ខ្លួនហ្នឹងតាមប្របាទរបស់ព្រះអង្គវាក្រោយហ្នឹងក៏ដោយក៏ប៉ុន្តែប្រសិនបើភិក្ខុហ្នឹងជាអ្នកច្រើនដោយអភិជាមានចិត្តព្យាបាទណាឈ្មោះថានៅឆ្ងាយពីព្រះតថាគតសូម្បីតែព្រះតថាគតក៏ឈ្មោះថានៅឆ្ងាយពីបុគ្គលនោះដែរអញ្ចឹងស្ដាប់បានហើយទេណាដោយលោកគ្រូពេទ្យបាននាំមកហ្នឹងទោះបីយើងអង្គុយចិត្តគ្នាក៏ដោយណាដោយថាយើងចូលមករកគ្រូអាចារ្យដើម្បីស្ដាប់ពាក្យទូនមានព្រានបដៅហើយយើងប្រព្រឹត្តតាមណា ទោះបីជានៅក្នុងទីឆ្ងាយក៏ប្រកបដូចជាភ្នំហែមពៀនទោះបីនៅឆ្ងាយយ៉ាងណាក៏ប្រកបហាក់ដូចនៅក្នុងទីចិត្តដែរឲ្យតែយើងប្រព្រឹត្តតាមពាក្យព្រានប្រដៅណាហ្នឹងក៏យើងអាចពោលថាបដិបត្តិគ្រូអាចារ្យហ្នឹងណាដោយការបដិបត្តិបូជាហ្នឹងហើយដូចយើងបដិបត្តិបូជាចំពោះព្រះសម្មាសម្ពុទ្ធហ្នឹងដោយការប្រព្រឹត្តបដិបត្តិតាមហ្នឹងហៅថាការបូជាគ្រូអាចារ្យបូជាដោយការបម្រើដោយកិច្ចតូចកិច្ចធំហ្នឹងអាហ្នឹងគឺជានីតិរបស់សិស្សមួយចំណែកហើយតែមួយចំណែកទៀតគឺការស្ដាប់តាមពាក្យព្រានប្រដៅហ្នឹងឯងហ្នឹងហើយក៏បដិបត្តិទៅមិនមានពៀជាមួយគ្រូអាចារ្យហ្នឹងយើងកុំថាដល់ទៅរហូតដល់ព្រះសម្មាសម្ពុទ្ធយើងថាត្រឹមតែគ្រូអាចារ្យដែលព្រះអង្គអនុញ្ញាតហ្នឹងដូចថាបុគ្គលដែលសិក្សានៅក្នុងសំណាក់នៃគ្រូអាចារ្យហ្នឹងគឺឈ្មោះថានៅចិត្តព្រះសាស្តាណាប៉ុន្តែប្រសិនបើគ្រូអាចារ្យហ្នឹងនាំពាក្យព្រានបដៅរបស់ព្រះសម្មាសម្ពុទ្ធមកឲ្យយើងប្រព្រឹត្តបដិបត្តិតាមហើយយើងអត់បដិបត្តិតាមអាហ្នឹងឈ្មោះថាម៉េចជាអ្នកមានពៀជាមួយព្រះសម្មាសម្ពុទ្ធណាហើយយើងចូលមកកាន់សាសនារបស់ព្រះអង្គធ្វើជាអ្នកមានពៀជាមួយព្រះអង្គហើយមើលទៅសង្ឃឹមមគ្គផលអីដែរមិនអាចទេហើយចូលបើប្រហែលព្រះសម្មាសម្ពុទ្ធយើងហ៊ានមានពៀជាមួយព្រះអង្គហើយនិយាយអីបន់តំគ្រូអាចារ្យនោះក៏បន់ហែលព្រះអង្គយើងហ៊ានមានពៀជាមួយព្រះអង្គហើយទេណាហើយចូលប្រហែលគ្រូអាចារ្យហ្នឹងមិនចឹងណាមែនអត់ទេណាហ្នឹងដូច្នេះកន្លែងហ្នឹងយើងគិតមើលប្រហែលអគ្គតកណៃបុគ្គលលើលោកព្រះអង្គជាសាស្តានៃមនុស្សនិងទេវតាយើងហ៊ានមិនប្រព្រឹត្តតាមពាក្យព្រះអង្គស្មើនឹងយើងហ៊ានមានពៀជាមួយព្រះសាស្តាហើយចាំមកពោលថ្វីដល់តែត្រឹមគ្រូអាចារ្យរបស់យើងហ៎មិនត្រឹមនៅក្រោមជើងទេនៅក្រោមតំណប់ជើងទៀតមើលទៅទៅប្រហែលព្រះសាស្តាយើងហ៊ានហើយមែនអត់ទេណាហ្នឹងដូច្នេះរឿងនេះសំខាន់ណាទេណាហ្នឹងដូច្នេះការប្រព្រឹត្តតាមពាក្យព្រានប្រដៅហ្នឹងដែលគ្រូអាចារ្យនាំមកហ្នឹងតែដល់យើងប្រព្រឹត្តបដិបត្តិដោយគោរពយ៉ាងនេះហើយណាមានន័យថាសូម្បីតែគ្រូអាចារ្យយើងដែលមិនមែនជាព្រះសម្មាសម្ពុទ្ធយើងគោរពកោតក្រែងដល់ម្លោះហើយចាំបាច់ពោលថ្វីដល់ព្រះសម្មាសម្ពុទ្ធអាហ្នឹងដែលយើងមានសេចក្តីចម្រើនណាការប្រព្រឹត្តតាមពាក្យព្រានប្រដៅអញ្ចឹងទេណាដូច្នេះហើយយើងមើលព្រះអង្គសម្ដែងត្រង់ហ្នឹងសូម្បីបុគ្គលហ្នឹងចាប់ជាយសង្ឃាដីរបស់ព្រះអង្គក៏ដោយហើយដាក់បាតជើងរបស់ខ្លួនហ្នឹងតាមប្របាទរបស់ព្រះអង្គក៏ដោយក៏ប៉ុន្តែជាអ្នកមិនធ្វើតាមព្រះអង្គនឹងមិនប្រព្រឹត្តតាមព្រះដ៏មានពភាបុគ្គលនោះឈ្មោះថានៅឆ្ងាយអំពីព្រះសាស្តារីឯព្រះអង្គក៏ឈ្មោះថានៅឆ្ងាយអំពីបុគ្គលនោះដែរទៀតហ្នឹងដូច្នេះហើយនៅត្រង់នេះឯងដែលព្រះអង្គទ្រង់ត្រាស់សម្ដែងឲ្យយើងប្រព្រឹត្តទៅនៅក្នុងការបដិបត្តិបូជាចំពោះព្រះសាស្តាការបូជាចំពោះគ្រូអាចារ្យនឹងឯងទៀតហើយនាំឲ្យយើងមាននៅសេចក្តីចម្រើនហើយទោះបីបុគ្គលនោះនៅក្នុងទីឆ្ងាយក៏ដោយក៏ប៉ុន្តែឈ្មោះថានៅក្នុងទីចិត្តហ្នឹងដោយសារអីដោយសារការគោរពប្រព្រឹត្តបដិបត្តិតាមពាក្យទូនមានព្រានបដៅនេះឯងទៀតហ្នឹងសិស្សចង់យកចិត្តគ្រូអាចារ្យបានធ្វើតាមពាក្យព្រានបដៅយកចិត្តបានហ្នឹងហើយបើធ្វើអត់តាមពាក្យព្រានបដៅទេអាហ្នឹងឈ្មោះថាចាញ់ព្រោះយកចិត្តអត់បានយកបេះដូងអត់បានមិនអញ្ចឹងណាធ្វើតាមពាក្យព្រានបដៅទៅពុទ្ធបរិស័ទមិនឃើញឯគ្រូហ្នឹងស្រឡាញ់តែសិស្សមិនស្រឡាញ់តែសិស្សបកាយហ្នឹងណាហើយលំអៀងអត់លំអៀងឬក៏មិនលំអៀងអត់លំអៀងទេហ្នឹងមិនអញ្ចឹងទេណាអ្នកប្រព្រឹត្តបដិបត្តិតាមហ្នឹងណាគឺតែងបាននៅសេចក្តីសរសើរហើយអ្នកដែលខ្ជិលច្រអូសហ្នឹងត្រូវតេះដៀលហើយនៅពេលដែលតេះដៀលឈ្មោះថាលំអៀងអត់ អត់លំអៀងទេអាហ្នឹងតេះដៀលតាមការខ្ជិលរបស់យើងហ្នឹងមានលំអៀងអីមិនអញ្ចឹងទេណាហ្នឹងវាថាលោកគ្រូអ្នកណារៀនបកែសរសើរហើយអ្នកណាអឺរៀនអត់បកែខ្ជិលអីអីហ្នឹងតេះដៀលអាហ្នឹងអត់លំអៀងទេតេះដៀលហ្នឹងក៏ត្រង់សរសើរហ្នឹងក៏ត្រង់ដែរអញ្ចឹងទេណាកណាដូច្នេះនៅត្រង់ហ្នឹងដែលយើងព្យាយាមប្រព្រឹត្តបដិបត្តិតាមហ្នឹងពាក្យថាសែបគប់ហ្នឹងគឺធ្វើតាមត្រាប់តាមអញ្ចឹងទេណាប៉ុន្តែត្រាប់តាមហ្នឹងឲ្យដឹងរឿងផងប្រយ័ត្នត្រាប់តាមដូចមានរឿងគ្រូអាចារ្យហ្នឹងឆ្លោះបាតសាមណេរហ្នឹងមិនដឹងមិនចេះលើកប្រចាំថ្ងៃដែរហុំដឹងរឿងដែរហ្នឹងត្រូវដឹងរឿងហើយយល់ដឹងអត់ដឹងសេចក្តីហ្នឹងផងទេហ្នឹងហើយដូច្នេះខ្ញុំចូលរួមជាមួយលោកគ្រូបានប៉ុណ្ណេះសូមក្រុមជើញលោកគ្រូតទៀតទេណាសូមអនុមោទនាទេសាធុសូមគោរពអរគុណលោកគ្រូដោយសេចក្តីជ្រះថ្លាដែលបានអារាធនាតកតងនឹងភិក្ខុរៀនពីរោះទេណាភិក្ខុធ្លាប់ខ្ញុំកាលណាបាទធ្លាប់បានអានមកពីរដងដែររលឹកអត់ទាន់បានលោកគ្រូជួយណែភិក្ខុនឹងទោះជាដើរតាមព្រះអង្គទេណាពីក្រោយទៅនឹងចាប់សង្ឃធាដីនឹងផងពីព្រោះទេណាហើយដាក់បាតជើងណាប្របាទជើងនឹងជន់ចំស្នាមណែប្របាទរបស់ព្រះសម្មាសម្ពុទ្ធដែលយាងខាងមុខហ្នឹងណាហើយមានចិត្តអាពិជាព្យាបាទហ្នឹងទេមិនធ្វើតាមអវាទានុសាសនីហ្នឹងឈ្មោះថាឈ្មោះថាយ៉ាងម៉េចហ្នឹងមិនថាទៀតទេទៀតណាមើលរឿងរ៉ាវអញ្ចឹងហើយអញ្ចឹងពាក្យទាំងអស់នេះមិនមែនជាពាក្យរបស់លោកគ្រូទេហើយមិនមែនជាពាក្យរបស់យើងខ្ញុំទាំងអស់គ្នាទេគឺរឿងរ៉ាវដែលមាននៅក្នុងបិដកទេណាបិដកអត្ថកថាហើយទាំងលោកគ្រូក្តីយើងខ្ញុំបកករណាទាំងឡាយក្តីគ្រាន់តែជាអ្នកអាននៅព្រះរាជសារតែប៉ុណ្ណោះណារលឹកព្រះរាជសារនឹងបានតន់កាន់តែលឿនមកក៏អានព្រះរាជសារនឹងឲ្យពុទ្ធបរិស័ទស្ដាប់ទៅទៀតហើយការធ្វើតាមនិងមិនធ្វើតាមនោះឈ្មោះថាមិនធ្វើតាមព្រះរាជសាររបស់ព្រះសម្មាសម្ពុទ្ធទេព្រះសម្មាសម្ពុទ្ធគឺព្រះរាជាធំព្រះធម៌គឺព្រះរាជសារដូច្នោះស្ដាប់មកនេះធ្វើតាមក៏ធ្វើតាមព្រះសាសនាមិនធ្វើតាមក៏មិនធ្វើតាមព្រះសាស្តាព្រោះពាក្យយើងរតនាមកមានទីអាងទៀតជាព្រះវិចាររបស់ព្រះមានពពាឬក៏ជាពាក្យរបស់ព្រះអរហន្តទៀតតែជាថេរវាទណាទៀតណាណាមិនថាមិនមិនមែនមិនមានពាក្យយើងខ្ញុំសោះនោះទេទៀតវាមានចន្លោះពាក្យហ្នឹងជាសន្ធិឬក៏អនុសន្ធិទៀតដើម្បីភ្ជាប់ណាយើងវាមិនឆ្លៀសអីទៅជាប់ធម៌ទាំងអស់តទៅបានទាំងអស់ទេវាត្រូវមានចន្លោះពាក្យយើងនឹងរាប់ថាសន្ធិនិងអនុសន្ធិទៅចុះនឹងអញ្ចឹងណាទៀតណាហើយមើលមើលជាលៀបមកមិនណាទៀតណាដែលយើងបានទទួលរាជសារអំពីព្រះសម្មាសម្ពុទ្ធទៀតចឹងវាអត់ស្ដាប់ទៅអត់ជឿអីហ្នឹងបើគេទៀតណាទេមិនជឿទេមិនជឿមិនជឿព្រះសម្មាសម្ពុទ្ធហ្នឹងឯងទេព្រោះជាប្រពុតដីកាទៀតឬក៏ជាអវាទានុសាសនីរបស់ព្រះសាសនាទៀតណាហើយយើងត្រូវបណ្ដោះយើងបណ្ដោះសេចក្តីជឿក្នុងវត្ថុដែលគួរជឿនេះបើដឹងថានឹងជាពាក្យព្រះសាសនាហើយបំពេញចិត្តខ្លួនឯងជឿហ្មងទៅទៀតនឹងបានសទ្ធានឹងវាឆាប់កើតទេវាឆាប់ចាក់ឬព្រោះនេះនៃបរមត្ថៈទីបនិអដ្ឋកថាលោកបញ្យល់អញ្ចឹងណែធ្វើទុកក្នុងចិត្តជាហេតុនៃការជឿក្នុងវត្ថុដែលគួរជឿហើយបើពាក្យព្រះសាសនាបែកជាពីរផងយើងអត់ជឿអញ្ចឹងសទ្ធាហ្នឹងអត់រឹសទេមិនទេណាហើយដើមឈើអត់រឹសរស់បានណាទេនេះមើលយើងពិចារណាឡើងមើលទេណាដូច្នោះបានទៀងទាត់នឹងត្រូវហើយថាពាក្យនឹងជាពាក្យព្រះអរហន្តបុគ្គលណាស្ដាប់ពាក្យព្រះអរហន្តដោយគោរពជឿហើយធ្វើតាមនឹងរួចចាកទុក្ខដូច្នោះចាប់ពីពេលនេះតទៅឮថាជាពាក្យព្រះអរហន្តជឿយកហ្មងនេះមិនបាច់អីច្រើនទេជឿកាប់មុខយកទៅហ្មងណាមែនទេទៀតណាហើយជឿពាក្យអ្នកអស់កលេសយើងមិនអស់កលេសដែរជឿពាក្យអ្នករួចចាកទុក្ខជឿពាក្យអ្នកឃើញអរិយសច្ចំ យើងមិនឃើញអរិយសច្ចៈដែរមិនបាច់ពិចារណាឲ្យច្រើនកាប់មុខទៅហ្មងកាប់មុខក្នុងបរតនត្រ័យទេណាធានាថានឹងរួចចាកទៅមែនទេណាណានឹងអញ្ចឹងណាពុទ្ធបរិស័ទដឹងមិនទេការពោលទៅអញ្ចឹងនឹងស្ដាប់ទៅយ៉ាងណាទេណាប៉ុន្តែឲ្យការជឿសុបពីមួយថ្ងៃទៅមួយថ្ងៃនេះគឺត្រូវសន្សំនៅចំណេះដឹងទៀតសន្សំនៅការស្ដាប់សន្សំនៅសុតាដែលជាទ្រព្យនោះគឺនាំគេរៀនទៀតរៀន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 ត្រូវតែរៀនបើរៀនទេយើងនឹងបានការចេះដឹងពីណាមកដោយពួកគាត់ចឹងមានឧបាសិកាចម្រើននេះចឹងដឹងអ្នកណាទៀតទេគាត់សិក្សាមករាប់ឆ្នាំហើយណាទៀតណាចំណេះដឹងគាត់បានចឹងទៅឃើញទេជាទីរីករាយមិនមែនមកចាក់ចោលផ្ទះឲ្យបិទតោបិទអីហ្នឹងអត់រីករាយណារីករាយចិត្តក្រៃលែងខ្លាចតែគេមិនឲ្យមកទៀតទេណាមិនឲ្យមកនេះចង់អង្គុយយំទៀតណាទៀតណាហើយយើងមើលមើលហើយសួរថាគាត់បានរបស់ហ្នឹងណាគាត់ធ្វើបានដល់ប៉ុណ្ណឹងណាដោយសារអីដោយសារការខ្សែគប់ត្រូវដោយសារការខំប្រឹងសិក្សារៀនសូត្រក្នុងធម៌វិន័យនេះទៀតដូច្នោះយើងចង់ចឹងដែរហ្នឹងយើងសិក្សារៀនសូត្រហ្នឹងទៅចឹងណាទៀតណានេះគ្រាន់តែនាំបរិយាយនៅក្នុងសុតៈដែលជាទ្រព្យហ្នឹងណាទៀតណាដើម្បីឲ្យពុទ្ធបរិស័ទហ្នឹងបានដឹងថាទ្រព្យមួយហ្នឹងគឺជាទ្រព្យដែលមិនសាធារណៈណាដល់ចោលទឹកភ្លើងនិងអន្តរាយដែលអ្នកដតីនឹងបៀតបៀនជាដើមទៀតហើយយើងបានទ្រព្យទីមួយហើយបានរបស់គ្រប់យ៉ាងហើយណាទៀតណានឹងខាងដើមហ្នឹងចឹងណាទៀតណាហើយចឹងម៉ោងច្រើនទៅហើយលោកគ្រូខ្ញុំមានបានឱកាសចូលរួមជាមួយលោកគ្រូប្រហែលជាប៉ុណ្្នឹងទេលោកគ្រូមានអ្វីជាទានទៀតសូមគ្រប់ជើងលោកគ្រូបាទសាធុទានដោយសេចក្តីជ្រះថ្លាក្នុងព្រះធម៌លោកគ្រូពេទ្យបាននាំមកពិរោះដល់ប្រជាពុទ្ធបរិស័ទស្ដាប់ហើយពិរោះដែរទេណាណាសិលក្រោយស្ដាប់ទៀតហ៎ប្រយ័ត្នសិលក្រោយបាត់មុខព្រោះហ៎សិលក្រោយអត់មកទេណាអត់ញ៉ាមសោះមែនអត់ទេណាណាសិលក្រោយយើងជួបគ្នាទៀតណាពពូលគ្នាមកឲ្យច្រើនទៅញាតិញោមទៅវិញដើរអួតគេឲ្យពេញភូមិទៅដើរពីផ្ទះមួយទៅផ្ទះមួយដើរអួតគេថាអ្នកអើយខ្ញុំស្ដាប់ធម៌ព្រះសម្មាសម្ពុទ្ធឲ្យព្រោះដល់ហើយអ្នកឯងមិនជឿទៅស្ដាប់ឲ្យសិលក្រោយទៅមួយខ្ញុំខ្ញុំថាព្រោះព្រោះហើយដើរអួតគេហ្នឹងកុំភ្លេចទេឬអត់អួតអញ្ចឹងគូអួតអត់គូណាអួតទៅអត់អីទេហ្នឹងអួតឲ្យបបួលគេមកស្ដាប់ធម៌ដូចអ្នកលក់អីវ៉ាន់អញ្ចឹងចង់ឲ្យគេទិញមិនតើអួតអីវ៉ាន់យើងកុំទៅអួតអីវ៉ាន់គេតើអួតអីវ៉ាន់គេគេទៅទិញរបស់គេហ្នឹងឯងអញ្ចឹងយើងថាលោកគ្រូពេទ្យឯងលោកគ្រូនាំធម៌មករស់ដល់ណាណែឯងជឿទៅស្ដាប់ណាកុំតន់ជឿខ្ញុំទៅស្ដាប់សិនអញ្ចឹងទៅវិញដើរចូលតាមផ្ទះហើយទៀតណាគេមើលទៅអត់ហ៊ានទៅទេណាខ្លាចអីណែមានភិក្ខុមួយអង្គណាលោកស្ដាប់ធម៌ព្រះអង្គហើយជ្រះថ្លាលោកជ្រះថ្លាហើយលោកអត់មានបច្ច័យ4ធ្វើទានទេតែលោកនិមន្តទៅប្រាប់ពុទ្ធបរិស័ទតាមផ្ទះលោកប្រាប់ពុទ្ធបរិស័ទតាមផ្ទះថាអ្នកអើយអាត្មាបានស្ដាប់ពាក្យរបស់ព្រះសម្មាសម្ពុទ្ធប្រាប់ទ្រង់ត្រាស់សម្ដែងថាទានមានផលអ្នកទាំងឡាយឲ្យចូលធ្វើទានព្រោះខ្ញុំអាត្មាបានស្ដាប់មកថាពីព្រះសម្មាសម្ពុទ្ធមកព្រះអង្គទ្រង់ត្រាស់សម្ដែងថាទានមានផលអ្នកទាំងឡាយចូលធ្វើទានលោកអត់មានបច្ច័យ4ដើម្បីធ្វើទានទេតែលោកនិមន្តទៅតាមច្រកលហកស្រុកនិគមអីប្រាប់គេអញ្ចឹងហើយពាក្យហ្នឹងមិនមែនពាក្យរបស់លោកទេណាពាក្យព្រះសម្មាសម្ពុទ្ធលោកធ្វើនៅអំពើដែលធ្វើដោយសទ្ធាហ្នឹងអស់ជីវិតទៅជាង90កាប់អត់ទៅកាន់អបាយទេណាអស្ចារ្យមែនតើណាខ្ញុំគិតមើលទេណា ចឹងត្រឡប់ទៅផ្ទះវិញមិនបាច់ធ្វើអីដើរប្រាប់គេពេញស្រុកហ្មងម៉េចមើលមានដើរប្រាប់គេចឹងអត់អត់ទេនឹងអត់ចឹងបានមានគ្នាប៉ុណ្ណឹងហ្នឹងណាឥឡូវគ្រួសារតែប្រធានដើរប្រាប់គេពេញទៅស្រុកចឹងនោះចឹងហើយទេណាហើយបើយើងបិទមាត់ឆឹងអញ្ចឹងក៏អត់ទៅបបួលគេមកសោះអញ្ចឹងសល់តែប៉ុណ្ណឹងណានេះបានលោកគ្រូតាទៅបបួលខ្ញុំមកវិបត្តិដបងគាត់ទៅដបងអត់ចង់មកដែរព្រោះគាត់ទៅពេកទៅមកមិនបានទេគាត់ទៅតខ្ញុំមកបានដែរអញ្ចឹងគាត់ខ្លាំងដែរទេណាហ្នឹងហើយដល់ពេលមកទៅមិនមែនមកតែខ្ញុំទេណាដោយទាំងឧបាសកបាសិកាគ្រួសារទេពឋានជាប់30នាក់អីមកទៀតដោយទាំងលោកគ្រូពេទ្យនៅអូស្ត្រាលីនោះមកទៀតអញ្ចឹងអឺម៉ាអេងកងឈាមុំសบายចិត្តបានហើយណាណាចឹងឥឡូវនៅសល់ពេលវេលាតិចតួចប្រហែលជាជាង10នាទីទៀតឥឡូវយើង47ហើយ13នាទីទៀតជូនទៅអ្នកគ្រូហ៊ិនហើយអ្នកគ្រូចម្រើននឹង2នាក់ហ្នឹងដែរតស៊ូណាធ្វើដំណើរឥឡូវហ្នឹងជាប់ឈ្មោះថាស្អិតដូចតកែតាមលោកគ្រូស្អិតដូចតកែទៅណាអីណាហ្នឹងហើយប៉ុន្តែដោយសារនៅទីនេះទៅខ្ញុំក៏នៅចិត្តចិត្តអាចទៅបានអ្នកនៅឆ្ងាយពេកអឺទៅពីចងាយទៅបានណាហ្នឹងហើយអញ្ចឹងគោរពអញ្ជើញបានចូលរួមហើយលោកគ្រូពេទ្យទោះបីនៅឆ្ងាយក៏ដូចនៅចិត្តនឹងក៏បានចូលរួមព្រះធម៌ជារីករាយទេណាណាអញ្ចឹងអញ្ជើញដល់ម្នាក់បានហើយ5 6នាទីទៀតហើយសិលក្រោយយើងជួបគ្នាម្ដងទៀតខ្ញុំកណានឹងនឹកឃើញនឹងថានឹងបានមករៀងរាល់សិលចុះបើសិតជាសិលណាខ្ញុំកណាអត់បានមករវល់ទេនឹងចាត់ចែងឲ្យលោកគ្រូពេទ្យដឹកនាំអនុគណៈកម្មការគ្រួសារស្ទេបឋានមកទីនេះដើម្បីសម្ដែងធម៌ថ្ងៃសិលអីចឹងទៅណាទៀតណាហ្នឹងហើយអញ្ចឹងនឹងបានសេចក្តីបានជួយវត្តខណ្ឌនៅស្រុកមងហ្នឹងទៀតជាពិសេសលោកតានៅអាមេរិកហ្នឹងសប្បាយចិត្តណាស់ម៉ាក់ឯងលោកតាឈាសប្បាយរីករាយបាទឃើញលោកគ្រូនាំបរិស័ទមកស្ដាប់សិក្សារៀនសូត្រហ្នឹងទៀតណាអញ្ចឹងដើម្បីសេចក្តីចម្រើនរួចផុតចាកទុកទាំងអស់គ្នាប៉ុណ្ណឹងទេនឹងគោរពអញ្ជើញអនុមោទនាទៀត ចាសាធុជាកិច្ចបឋមខ្ញុំព្រះករុណាសូមនមស្ការក្រាបថ្វាយបង្គំនៅព្រះរតនត្រ័យទាំង3ដោយសេចក្តីគោរពជ្រះថ្លាស្មើដោយជីវិតចានេះខ្ញុំក៏តំណាងឲ្យកូនសិស្សទាំងអស់ក៏សូមគោរពថ្វាយបង្គំចំពោះលោកគ្រូជាទីគោរពដោយសេចក្តីដឹងគុណក៏សូមគោរពចំពោះលោកគ្រូពេទ្យជាទីគោរពដោយសេចក្តីដឹងគុណសូមគោរពចំពោះថ្នាក់ដឹកនាំគ្រប់ជាន់ថ្នាក់របស់គ្រួសារស្ថិតឋានដោយសេចក្តីគោរពសូមគោរពចំពោះចាស់ព្រឹទ្ធាចារ្យពុកម៉ែបងប្អូនឧបាសកឧបាសិកាទាំងអស់មិនថានៅក្នុងទីនេះក៏ដូចជានៅក្នុងកាលាយដោយសេចក្តីគោរពជ្រះថ្លាណាទេណាចានេះខ្ញុំក៏សូមឱកាសដើម្បីបានចូលរួមមុននឹងចូលរួមក៏សូមអនុមោទនានៅព្រះធម៌ដែលលោកគ្រូនាំមកក៏ដូចជាលោកគ្រូពេទ្យបាននាំមកណាទេណាសុទ្ធតែជាព្រះពុទ្ធដីកាមួយអន្លើដោយព្រះអដ្ឋកថាពុទ្ធបរិស័ទដែលនៅទីនេះពិតជាមានលៀបក្រៃលែងណាទេណាព្រះធម៌បានមកដល់ទីនេះតែម្ដងដោយលោកគ្រូមានប្រសាសន៍អញ្ចឹងត្រឡប់ទៅវិញកុំភ្លេចពោលអួតអួតអ្នកភូមិណាទេណាអត់ពិបាកទេទៅដល់អ្នកអូយស្ដាប់ធម៌ព្រឹកមិញថាពីរោះនេះពីរោះសិលក្រោយសាកលមើលទៅដឹងហើយខ្ញុំនិយាយអត់បានពោលអត់បានទេថាពីរោះយ៉ាងណាទៅទៅសាកដឹងហើយទៅតែម្ដងដឹងហើយដល់ពេលហ្នឹងណាប្រកាសជាដឹងគុណខ្ញុំហើយប្រកាសជាអរគុណខ្ញុំហើយសាកលមើលយើងសាកអញ្ចឹងលមើលណាទៀតណាខ្ញុំស្រឡាញ់អ្នកឯងហើយបាទខ្ញុំចង់ឲ្យអ្នកឯងទៅបានស្គាល់រសជាតិនឹងទៅបន្តិចទៅណែប្រើពាក្យអញ្ចឹងណាសាកលមើលមើលហ៊ានទេពុកម៉ែបងប្អូនហ៊ានទេឆ្លើយតិចមកហ៊ានទេអត់អីទេគ្រាន់តែពោលប៉ុណ្្នឹងយើងអត់បានបបួលគេថាណែអឺឲ្យលុយមកប៉ុណ្ណេះទៅធ្វើនេះធ្វើនោះអត់ដល់ថ្នាក់នឹងទេណាទៀតណាគ្រាន់តែយើងថាទៅទៅភ្លក់រសជាតិមួយហ្នឹងថាអស់ចាក្រៃលែងខ្ញុំពោលអត់ចេញទេវាឆ្ងាញ់ពេកទៅ សាកលោកមើលណាទេណាសន្យាឯសង្ឃឹមថាសិលសិលក្រោយបានច្រើនជាងនឹងណាទេណាអាចទេសន្យាបានទេទៀនឲ្យមានកម្លាំងតិចមកកុំឲ្យអស់កម្លាំងដូចខ្ញុំណាចាហ្នឹងហើយអញ្ចឹងថ្ងៃនេះពុទ្ធបរិស័ទទាំងអស់គ្នាបានមកស្ដាប់ព្រះធម៌ធម៌នេះដែលយើងបានស្ដាប់ហើយរមែងញ៉ាំងសទ្ធាឲ្យចម្រើនឡើងណាពុទ្ធបរិស័ទទាំងអស់គ្នាបើសិនជាយើងអត់បានស្ដាប់ព្រះធម៌ទេសទ្ធាយើងអត់ចម្រើនទេណាទៀតណាសទ្ធាយើងនឹងបាត់ទៅវិញហ្នឹងហើយកើតឡើងក៏បាត់ទៅវិញបានដែរតែកាលណាយើងបាត់បង់សទ្ធាហើយណាយើងនឹងណានឹងដើរទៅកាន់ទីគោចររបស់អីគេរបស់មីហើយណាពុទ្ធបរិស័ទចង់ទៅតាមមីឯទៅតាមព្រះសម្មាសម្ពុទ្ធចង់ទៅតាមព្រះសម្មាសម្ពុទ្ធហេតុអីទៅតាមមីទៅណាទៅអបាយភូមិចង់ហ៎ចង់ទៅកើតជាមួយចលេនទេស្រួលណាស់ចលេនមិនបាច់រកស៊ីអីទេមានដីស្រាប់ស្រាប់ហ្នឹងហើយមានរបស់ញ៉ាំស្រាប់ស្រាប់ចង់ទៅចលេនអត់ទេអត់ទេចង់ទៅតាមព្រះបិតាដើម្បីអីដើម្បីរួចផុតចាកទុក្ខមែនទេពុទ្ធបរិស័ទអញ្ចឹងយើងមានតែនេះមកព្យាយាមស្ដាប់ហើយស្ដាប់ទៀតនៅព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធដើម្បីញ៉ាំងសទ្ធារបស់យើងឲ្យចម្រើនឡើងពុទ្ធបរិស័ទទាំងអស់គ្នាកាលពីព្រះអង្គគង់នៅមានឧកហបតីចូលទៅសួរព្រះសម្មាសម្ពុទ្ធណាមានកូនសទ្ធិនោះថាមាននេះមានទ្រព្យច្រើនណាអត់មានដូចយើងអញ្ចឹងឯងច្រើនជាងយើងទៀតទៅសួរព្រះសម្មាសម្ពុទ្ធថានេះគេមានទ្រព្យច្រើនអញ្ចឹងណាព្រះអង្គហ្នឹងហើយព្រះអង្គថាហ្នឹងហើយទ្រព្យហ្នឹងរាប់ថាមានច្រើនហើយប៉ុន្តែទ្រព្យហ្នឹងមិនមែនជាទីពឹងបានទេបានតែបច្ចុប្បន្ននេះឯងដូចទ្រព្យដែលយើងមានរាល់ថ្ងៃនេះណាបានតែបច្ចុប្បន្នហ្នឹងជួយកុំឲ្យយើងឃ្លានមែនទេអ្នកមានទ្រព្យណាចង់ញ៉ាំអីទិញបានជួយបានតែប៉ុណ្្នឹងទេណាទៀតណាអាចវិនិច្ឆ័យដោយសារទឹកដោយសារភ្លើងមានទេឃើញវិនិច្ឆ័យហ៎ដោយសារភ្លើងឆេះហ៎ហ្នឹងហើយលិចទូកហ៎មានទេវិនិច្ឆ័យប៉ុន្តែនេះសទ្ធានេះណាទេណាសទ្ធាដោយទ្រព្យសម្បត្តិនេះណាជាទីពឹងសម្រាប់បច្ចុប្បន្ននេះសម្រាប់បរលោកហើយនឹងព្រះនិព្វានផងដែរអញ្ចឹងណាពុទ្ធបរិស័ទអញ្ចឹងយើងព្យាយាមញ៉ាំងសទ្ធានេះព្រោះសទ្ធានេះឯងជាទីពឹងរបស់យើងទាំងអស់គ្នាអត់មានអ្វីផ្សេងក្រៅពីសទ្ធានេះទេណាពុទ្ធបរិស័ទនឹងហើយដោយសារពេលវេលាខ្លីនាងខ្ញុំក៏សូមឱកាសបានចូលរួមប៉ុណ្ណេះឯងហើយសង្ឃឹមថាសិលក្រោយនឹងមានមនុស្សកុះកពេញនៅក្នុងទីនេះណាទៀតណាសង្ឃឹមអញ្ចឹងហើយណាគេញញឹមហើយណាសន្យាបានទេបានហ្នឹងហើយបានហើយសង្ឃឹមហើយណាបងណោះយើងសិលក្រោយមានសង្ឃឹមហើយណាចាអញ្ចឹងក៏សូមគោរពជូនទៅបងស្រីប្រមាណប៉ុណ្ណេះឯងសូមអនុមោទនា សាធុសូមគោរពអរគុណប្អូនស្រីខ្ញុំកណានាងខ្ញុំសូមឱកាសពីលោកគ្រូព្រមទាំងលោកគ្រូពេទ្យនិងពុកម៉ែបងប្អូនពុទ្ធបរិស័ទទាំងអស់ដែលបានទស្សនាតាមការ live និងពុកម៉ែបងប្អូនពុទ្ធបរិស័ទដែលបានអញ្ជើញមកស្ដាប់ពធក្នុងទីនេះផ្ទាល់ទានខ្ញុំកណាសូមឱកាសដើម្បីបានឱកាសពោលនៅពធទានកណាទានមុននឹងបានចូលរួមក៏សូមអនុមោទនានៅធម្មកថារបស់លោកគ្រូព្រមទាំងធម្មកថារបស់លោកគ្រូពេទ្យនិងការចូលរួមរបស់ប្អូនស្រីដោយសេចក្តីជ្រះថ្លាដល់យ៉ាងក្រៃលែងក្នុងពធទានកណាទានយើងពុកម៉ែបងប្អូនពុទ្ធបរិស័ទយើងបានស្ដាប់អស់រយៈពេលចំនួនដូចជា1ម៉ោងឬក៏1ម៉ោងជាងហ្នឹងតើមានសេចក្តីជ្រះថ្លាទេហើយចាប់ពធបានអត់ហ្នឹងហើយអញ្ចឹងក្នុងមួយម៉ោងហ្នឹងចាប់ឲ្យបានមួយចំណុចណាហ្នឹងណាថាបុគ្គលដែលធ្វើអំពើដោយសទ្ធាហ្នឹងគេធ្វើដូចម្ដេចគេពុកម៉ែបងប្អូនម៉ាម៉ាចាស់ចាស់ដែលបានអញ្ជើញមកស្ដាប់ពធហ្នឹងដឹងខ្លួនថាអំពើហ្នឹងជាអំពើដែលគេធ្វើដោយសទ្ធាអត់អ្នកអត់សទ្ធាមិនចំណាយពេលមកអង្គុយស្ដាប់ពធឲ្យរយខ្នងចុកជើងអញ្ចឹងទេណាតែជួនកាលក៏មានអ្នកបខំដែរមែនទេលោកគ្រូណាទៀតយើងស្ដាប់ទៅបើសទ្ធាដែលយើងមានហើយហ្នឹងគឺរឹងរិតតែមានកម្លាំងចម្រើនណាបន្ទុំនៅឥន្ទ្រីគឺសទ្ធិន្ទ្រីហ្នឹងកាន់តែចាស់ខ្លាដោយការស្ដាប់ព្រះសទ្ធមហ្នឹងព្រោះអាហាររបស់សទ្ធាគឺសទ្ធមសវណ្ណៈហើយបុគ្គលដែលមានសទ្ធាហើយលែងចង់ស្ដាប់ ព្រះសទ្ធំឬក៏នៅចង់ស្ដាប់ព្រះសទ្ធំដោយបុគ្គលដែលបានទ្រព្យពីរបរដែលខ្លួនឯងប្រកបដូចថាធ្វើស្រែហើយបានស្រូវហើយលក់បានធ្វើជាអ្នកមានតែបុគ្គលហ្នឹងចូលចិត្តទៅស្រែមើលស្រូវហ្នឹងឯងហ្នឹងបុគ្គលដែលមានសទ្ធាហើយហ្នឹងគឺថាចង់ស្ដាប់ព្រះសទ្ធំព្រោះការសទ្ធាដែលមានគឺកើតសេចក្តីជ្រះថ្លាហើយការសេចក្តីជ្រះថ្លាហ្នឹងនាំឲ្យសុខចិត្តណាតែអញ្ចឹងទៅដឹងថាអ្នកខ្លួនឯងកើតសទ្ធាហ្នឹងដោយសារស្ដាប់ពធអញ្ចឹងគឺចង់ស្ដាប់ពធទៀតដូច្នោះដោយលោកគ្រូព្រមទាំងលោកគ្រូពេទ្យសន្តានារឿងសទ្ធាហ្នឹងគឺចែកជាពីរមានលោកយៈសទ្ធានិងលោកកតរសទ្ធាហើយសទ្ធារបស់បឋិជនហ្នឹងបឋិជនហ្នឹងក៏ចែកជាពីរទៀតមានអន្ធបឋិជននិងកល្យាណបឋិជនដែលយើងស្ដាប់ធម៌របស់ព្រះសម្មាសម្ពុទ្ធហើយកើតសេចក្តីជ្រះថ្លាបាននៅសទ្ធាហ្នឹងណារហូតដល់ថាបុគ្គលបាននៅសទ្ធាហើយប្រពសេចក្តីព្យាយាមដោយលោកគ្រូពេទ្យលើកថានេះអង្គុយចម្រើនវិបស្សនាមានការស្រឡាញ់ព្រះសម្មាសម្ពុទ្ធគឺថាបុគ្គលនឹងអត់ទៅកាន់អបាយអីនោះនៅក្នុងចុងអលកទូបមសោតនឹងព្រះអត្ថកថាលោកពោលថាព្រះថេរៈចាស់ចាស់ហៅបុគ្គលនោះថាជាចូលៈសោតាបានគឺមានកតិទៀងបន្ទាប់ពីស្លាប់ហ្នឹងគឺអត់ទៅកាន់អបាយភូមិទេណាដូច្នោះយើងបើមិនបានតន់ដល់ទៅជាអរិយបុគ្គលទេក៏បានជាកល្យានបឋិជនកុំឲ្យនៅជាអន្ធបឋិជនណាដូចនៅក្នុងឧបាសកហ្នឹងលោកគ្រូលោកលើករឿងឧបាសកហ្នឹងក៏មានពីរមែនទេមានរតនឧបាសកមានចន្ទិលឧបាសកអញ្ចឹងយើងធ្វើម៉េចបដិបត្តិខ្លួនឲ្យចូលទៅក្នុងរតនឧបាសកដែលមានធម៌5យ៉ាងហ្នឹងណាគឺថាជាអ្នកមានសទ្ធាហ្នឹងផ្ដើមមុនគេហើយចូលកាន់សាសនារបស់ព្រះសម្មាសម្ពុទ្ធហ្នឹងគឺពឹងទៅលើសទ្ធានឹងឯងបុគ្គលអត់សទ្ធាអត់ឈ្មោះថាដល់ត្រៃសរណគមទេណាហើយសទ្ធាហ្នឹងបានដោយការស្ដាប់ពធដូច្នោះស្ដាប់ពធមានសទ្ធាដល់សរណៈហើយសរណៈជាបឋិជនហ្នឹងជាលោកីហ្នឹងគឺនៅដាច់ដូចលោកគ្រូបានលើករឿងសម្លាញ់របស់លោកតាណាហើយជាសម្លាញ់របស់ព្រះអរិយបុគ្គលទៀតហើយមើលសទ្ធានៅក្លែងក្លងអញ្ចឹងណាលោកខានជួបសម្លាញ់បន្តិចទៅចូលសាសនាដទៃនឹងបានសទ្ធានឹងបរិសុទ្ធដោយអាការៈ3យ៉ាងបុគ្គលមានសទ្ធាហើយហ្នឹងណាអត់រក្សាដូចមាសដែលមានស្នឹមអញ្ចឹងគឺយើងត្រូវរក្សាគឺថាសត្វគប់គប់រកបុគ្គលដែលមានសទ្ធាវាចាបុគ្គលដែលអត់សទ្ធាហើយបានស្ដាប់នៅប្រសូតដែលជាទីជ្រះថ្លានៃចិត្តនេះបានសទ្ធានឹងបរិសុទ្ធបានអញ្ចឹងទេណាហើយដោយលោកគ្រូលើកសួរពីដំបូងអញ្ចឹងណាយើងដឹងតែខឹងនឹងអត់ល្អហើយហុចមិនចូលចិត្តខឹងតែលោកគ្រូពេទ្យលោកលើកខាងធម៌នឹងមានបច្ច័យធម៌នឹងមានបច្ច័យនឹងដូចថាធ្ងន់ណាជួនកាលពុកម៉ែបងប្អូនម៉ាម៉ាស្ដាប់អត់យល់ទេមើលបច្ច័យនឹងមិនបាច់ទៅបើមិនដែលដឹងផងក៏ប៉ុន្តែនេះសទ្ធានេះដែលជឿព្រះអង្គហើយព្រះអង្គសម្ដែងថាទោសៈហ្នឹងជាអកុសលដំបូងឡើងត្រូវជឿសិនបានឈានទៅដល់អាដឹងហេតុដឹងបច្ច័យហ្នឹងអញ្ចឹងមែនទេលោកគ្រូទៅជឿព្រះអង្គសម្ដែងថាទោសៈហ្នឹងជាអកុសលជាធម៌អាក្រក់ណាហើយផលមិនជាទុកមិនសុខទេជឿព្រះអង្គសម្ដែងថានឹងជាអកុសលយើងជឿសិនហើយតបមកបានឈានទៅដល់ដឹងថានៅដល់កល្យានវត្ថុជននោះណាដឹងថាទោសៈហ្នឹងគឺជាអកុសលមិនយើងតែយើងរាល់ថ្ងៃពេលអកុសលពេលទោសៈកើតនៅថាយើងអ្នកខឹងមែនទេដូច្នោះពឹងនៅលើសទ្ធាហ្នឹងគឺថាជឿធម៌ព្រះអង្គគឺព្រះអង្គសម្ដែងថានេះជាបាបធម៌យើងជឿបើយើងអត់ជឿទេយើងអត់បានទៅឈានដល់ការឃើញធម៌នឹងបានទេដូច្នោះហើយដែលយើងស្ដាប់ពធនេះឲ្យកើតសទ្ធាហើយញ៉ាំងខ្លួនឲ្យចេញពីអន្ធបឋិជនចូលកាន់កល្យានបឋិជនរហូតបានក្លាយជាព្រះអរិយបុគ្គលទេណាគណៈទានយ៉ាងខ្ញុំកណានាងខ្ញុំសូមឱកាសចូលរួមជាមួយលោកគ្រូព្រមទាំងលោកគ្រូពេទ្យនិងពុកម៉ែបងប្អូនពុទ្ធបរិស័ទបានប្រមាណប៉ុណ្ណេះតែកុំភ្លេចសើឲ្យអត់យកប៉ុណ្្នឹងឯទៀតព្រោះកាលណាបុគ្គលដែលមកស្ដាប់មុននេះកើតសទ្ធាត្រូវដើរបបួល អ្នកដតីឲ្យមកស្ដាប់ឲ្យបានច្រើនអញ្ចឹងទេណានឹងមានកម្លាំងទាំងអ្នកស្ដាប់មានកម្លាំងទាំងអ្នកសម្ដែងបាទលោកគ្រូអញ្ជើញមកឆ្ងាយហើយបានតែអ្នកស្ដាប់2 3គ្រាប់នឹងឲ្យមានកម្លាំងសម្ដែងទេទៀតគណៈទៀតអញ្ចឹងខ្ញុំក៏សូមគោរពជូនកម្មវិធីទៅវិញលោកគ្រូសូមគោរពអរគុណ កណាសាធុទាំងសូមជ្រះថ្លាក្នុងព្រះធម៌ហើយនឹងសេចក្តីព្យាយាមរបស់ពុទ្ធបរិស័ទបានអញ្ជើញមកជួបជុំគ្នាសេចក្តីអនុគ្រោះពីព្រះសង្ឃគ្រូចារិកាប្អូនអាចារ្យគណៈកម្មការចាស់ព្រឹទ្ធាចារ្យលោកតាថងចឹងទេណាលោកតាថងនេះត្រូវអត់មែនទេលោកតាឈ្មោះធឺថងនឹងកូននេះណាលោកតាឪប្អូនថងចាស់មកនោះមិនត្រូវណាបាទហើយនឹងពុទ្ធបរិស័ទទាំងអស់លោកយាយម៉ាអេងហើយកងឈានៅអាមេរិកគាត់ជើញបានមកតែមួយខែទេត្រូវត្រឡប់ទៅវិញគាត់រីករាយខ្លាំងណាស់បានឃើញគ្រួសារសតបឋានយើងមកជួបជុំគ្នានៅទីនេះណាហើយនឹងលោកគ្រូពេទ្យបានចូលរួមពុទ្ធបរិស័ទយើងខ្នះខ្នែងប្រឹងប្រែងទាំងអស់គ្នាទាំងបងដោះបបួលបានអានេះបងដោះបបួលបានប៉ុន្មាននេះអត់បានម្នាក់ទេណាថាដំបងបានតែម្នាក់អីទេណាហ្នឹងហើយយ៉ាងបានម្នាក់រួចខ្លួនត្រូវទេព្រោះថាម្នាក់បបួលឲ្យបានម្នាក់អញ្ចឹងអ្នកណាបានបបួលមកម្នាក់ហ្នឹងគឺរួចខ្លួនហើយប្រមាណនោះថាបានឡើង5នាក់លើសគេលើសឯងអញ្ចឹងលើក្រោយទៅថែ5នាក់ទៀតឲ្យបាន10នាក់ទៅព្រោះបកែបបួលនោះបាទចឹងឯងទេតែគាត់ស្គាល់ហ្នឹងដដើមឈ្នះគាត់លើណាដូច្នេះជាទីរីករាយហ្នឹងនៅក្នុងសាលេសោតណាសាលេកសោតហ្នឹងព្រះអង្គទ្រង់ត្រាស់សម្ដែងឲ្យយើងទាំងឡាយហ្នឹងធ្វើនៅសេចក្តីផូរផង់ថាបុគ្គលទាំងឡាយដតីរៀនក្តីមិនរៀនក្តីណាបុគ្គលទាំងឡាយដតីរៀនក្តីមិនរៀនក្តីនៅពាក្យព្រានប្រដៅរបស់ព្រះសាស្តាទោះបីគេរៀនក្តីគេមិនរៀនក្តីតែយើងគឺជាអ្នករៀននៅពាក្យព្រានប្រដៅរបស់ព្រះសាស្តាដោយពិតចឹងអ្នកដតីរៀនក្តីមិនរៀនក្តីអាហ្នឹងរឿងរបស់អ្នកដតីតែយើងមិនត្រូវតែរៀនព្រោះតបនិស័យរបស់មនុស្សមិនដូចគ្នាទេសត្វលោកណាអ្នកខ្លះចូលចិត្តរៀនអ្នកខ្លះក៏មិនចូលចិត្តរៀនយ៉ាងទៅទៀតតែព្រះអង្គឲ្យធ្វើនៅសេចក្តីផូរផង់អ្នកដតីទាំងឡាយណារៀនក្តីមិនរៀនក្តីតែយើងគឺជាអ្នករៀននៅពាក្យព្រានប្រដៅរបស់ព្រះសាស្តានេះធ្វើនៅសេចក្តីផូរផង់របស់ខ្លួនណានៅប្រយោជន៍យើងចឹងទេណាយល់ទេចឹងចឹងអ្នកណាគេរៀនយើងទៅបបួលហើយយើងបានធ្វើកិច្ចហ្នឹងហើយហ្នឹងតែយើងត្រូវតែរៀនធ្វើនៅសេចក្តីផូរផង់បាទអញ្ចឹងនៅខាងក្រោយនេះក៏ជូនលោកគ្រូពេទ្យបានមានធម៌អីបន្តិចទៀតហើយក៏បញ្ចប់ចុះទេណាណាអញ្ចឹងក៏សូមគោរពអញ្ជើញទេណាសូមអនុមោទនាទេសាធុសូមគោរពអរគុណលោកគ្រូដោយសេចក្តីជ្រះថ្លាទេណាទៀតពុទ្ធបរិស័ទនិយាយអួតគ្រួសារតបឋានបន្តិចទេណាណា ខ្សែគប់គ្រួសារតដ្ឋានអាចមានឱកាសទេណាអាចមានឱកាសកើតសទ្ធានឹងលឿនអាមូលហេតុអីប្រមុខនៃគ្រួសារតដ្ឋានលោកឆ្លៀសលោកឆ្លៀសកន្លែងហ្នឹងដែលឆ្លៀសក្នុងការមើលបរិស័ទឆ្លៀសក្នុងការស្គាល់បរិស័ទអ្នកសម្ដែងធម៌ហ្នឹងសំខាន់ណាស់គឺឆ្លៀសនៅក្នុងការស្គាល់បរិស័ទហ្នឹងឯងទៀតណាតើបរិស័ទប្រភេទនេះត្រូវនាំធម៌ដោយម្ដេចត្រូវស្ទាបស្ទង់បរិស័ទនឹងជាមុនបានសម្ដែងធម៌នឹងជាតាមក្រោយវាមិនមែនយើងសម្ដែងធម៌ទៅតាមចិត្តយើងណាទេណាអត់ទេយើងឆ្ងាញ់សម្លកកោថាអ្នកភូមិនឹងឆ្ងាញ់សម្លកកោទាំងអស់មិនមែនទេដូច្នោះត្រូវសួរអ្នកភូមិហ្នឹងថាអ្នកភូមិហ្នឹងឆ្ងាញ់សម្លអីយកសម្លហ្នឹងទៅឲ្យគាត់បានគាត់សប្បាយចិត្តមិនយើងយករបស់ឆ្ងាញ់យើងទៅឲ្យគាត់ទេគាត់មិនឆ្ងាញ់គាត់មិនសប្បាយចិត្តនេះទេណាយើងត្រូវមើលពិនិត្យបរិស័ទជាដំបូងហើយត្រូវនាំធម៌ទៅតាមក្រោយត្រង់នេះក៏មានការឧបមាដែរព្រះសម្មាសម្ពុទ្ធគឺជាគ្រូពេទ្យដ៏ឆ្លៀសណាព្រះធម៌ហ្នឹងគឺជាឱសថទៅទៀតណាដូច្នោះត្រូវគួបត្រង់ហ្នឹងអ្នកសម្ដែងហ្នឹងដោយគ្រូពេទ្យដ៏ឆ្លៀសចឹងឯងវិនិច្ឆ័យរោគមុនបានដាក់ថ្នាំតាមក្រោយនេះត្រង់នេះមិនអួតទេណាគ្រូសាស្ត្រឋានមានត្រង់នេះបន្តិចបន្តួចដែរអញ្ចឹងបើការខ្សែគប់អាហ្នឹងអាចលឿនទៀតណាដូចយើងប្រកាសបដិបទាអញ្ចឹងបដិបទាដែលនាំឲ្យមានសទ្ធាបរិយាយមិញនេះគ្រប់គ្រាន់ណានៅក្នុងបដិសម្ពិទាមៈលោកបញ្យលទៀតលោកបញ្យលថាអាការសិក្សាប្រសូតជាទីជ្រះថ្លានៃចិត្តហ្នឹងដែលនាំឲ្យកើតសទ្ធាលឿនឬក៏ថាឲ្យសទ្ធានឹងចាក់រើសលឿនហ្នឹងគឺប្រសូតហ្នឹងតាក់ទងនឹងពុទ្ធគុណធម្មគុណនិងសង្ឃគុណដូច្នោះពុទ្ធបរិស័ទចង់ឲ្យសទ្ធានឹងចាក់រើសលឿនទៅរកមើលប្រសូតនៅអច្ឆរិយៈសូតអីនោះទៅមើលទៅប្រសូតតាក់ទងនឹងពុទ្ធគុណធម្មគុណសង្ឃគុណឬក៏រឿងរ៉ាវនៅក្នុងជាដកអីមើលនៅក្នុងចរិយាបៃដកពុទ្ធវង្សអីបៃដកថាថាលេខ63 62 63អីហ្នឹងទៀតណាគេដែរវាចាក់រើសទៅនៅកន្លែងហ្នឹងទៀតណាហើយបដិសម្ពិទាមៈព្រះសរិបុត្រអ្នកបញ្យលទៀតមិននេះផងខ្ញុំកាលណាខ្ញុំមកគ្រាន់តែនាំថាបដិសម្ពិទាមៈលោកបញ្យលអញ្ចឹងបៃដកថាថាលេខ58ហ្នឹងមិនអញ្ចឹងណាអញ្ចឹងដៅទៅចំហ្មងទៀតចង្អុលទៅចំណាបានន័យថានិយាយទៅគេចេះថាអួតទៅទៀតណាប៉ុន្តែនិយាយបន្តិចចាស់ឥឡូវឧបមាថាឧបាសិកាចម្រើនគាត់ប្រើបង្ខិនឲ្យទៅយករបស់មួយហើយគាត់ចង្អុលទៅ1រៀម5ថាបង្ខិនទៅយករបស់នោះមកឲ្យគាត់ចង្អុល1រៀម5មើលទៅបង្ខិនទៅយករបស់នឹងបានអត់ត្រូវសួរទៅវិញទៅមកទៅវិញទៅមកក៏ប៉ុន្តែបើសិនជាចម្រើនប្រើបង្ខិនដែរឲ្យទៅយករបស់ណាមួយមកគាត់ចង្អុលតែ1រៀមមួយទេបង្ខិនមិនបាច់សួរទេគាត់មើលតាមចង្អុលដៃហ្នឹងទៅគាត់ទៅយកបាននេះត្រង់នេះចំណុចត្រង់នេះគ្រួសារអត្តដ្ឋានមានបន្តិចបន្តួចអញ្ចឹងទៀតណាអញ្ចឹងមកពុទ្ធបរិស័ទទៅថយខ្សែគប់អាចអត់ខុសទេព្រោះបកាយចង្អុលវាចង្អុលទៅចង្អុលតែ1រៀមមួយដោយការសន្ទនារបស់យើងនៅព្រឹកនេះអញ្ចឹងគឺជុំវិញតែបទថាសទ្ធាហ្នឹងឯងល្មមពុទ្ធបរិស័ទហ្នឹងអាចទទួលយកបានអញ្ចឹងទៀតណាហើយចូលទៅគេជឿថាអួតអញ្ចឹងហើយយើងក៏សូមគោរពអរគុណលោកគ្រូនិងក្រុមការងារនិងពុទ្ធបរិស័ទទាំងអស់ទៀតដែលបានផ្ដល់ឱកាសឲ្យខ្ញុំបានចូលរួមជាធម្មទានទៀតណាសូមអនុមោទនា គណៈទានណាសូមអនុមោទនាគណៈអញ្ចឹងប្រាក់បូជាពធបានចំនួន 223,000 រៀលណាអញ្ចឹងពុទ្ធបរិស័ទត្រេកអរអនុមោទនាណាតាំងចិត្តថាយើងទាំងអស់គ្នាបានបូជា